بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله هاتني يوم جود الحديث تي مروي مروي حاسبون نكرم باب من عن عبد الله بن عمرو بن عاص رضي الله عنهما قال: قال رسول الله صلى الله عليه وسلم: يا عبد الله، لا تكن مثل فلان كان يقوم الليل فترك قيام الليل. رواه البخاري ومسلم. ده كان حديث ني بنحان ថា នៅ ពេល ណា ដែល យើង ធ្វើ ប្រការ ណា មួយ ដែល ជា អំពើ ល្អ ក៏ បី គួរ តែ យើង អនុវត្ត ប្រការ នោះ ឲ្យ បាន ជា ល្អ ជា ប្រចាំ ឲ្យ បាន ជាប់ ជា ប្រចាំមាននៅក្នុងហាឌីសអាប់ឌីឡាហ៊ីប៊ីនអាមរូប៊ីនអាសរ៉ាឌីយ៉ាឡោះអានហ៊ូម៉ាបានពោលថានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមមានប្រសាសន៍ទៅកាន់គាត់ថាយ៉ាអាប់ឌុលឡោះអោអាប់ឌុលឡោះឡាតាគុនមីសាហ្វូលានអ្នកមិនត្រូវធ្វើដូចម្នាក់នោះទេនេះនប៊ីសល្លឡោះបានប្រាប់អាប់ឌុលឡោះរ៉ាឌីយ៉ាឡោះអានហ៊ូប្រាប់ថាកុំអោយធ្វើដូចម្នាក់ហ្នឹងកានាយ៉ាគូមូលីលហ្វាតារ៉ាគីយ៉ាមូលីលម្នាក់ហ្នឹងគាត់ធ្លាប់ងើបសម្បះយ៉ាងតាហយុតប៉ុន្តែក្រោយមកគាត់បោះបង់សម្បះយ៉ាងតាហយុតនឹងទៅវិញអញ្ចឹងនប៊ីសល្លឡោះអាឡៃហ៊ីសឡាមផ្ដាំសហាបតម្នាក់ដែលជាអាប់ឌុលឡោះហ្នឹងកុំឲ្យធ្វើដូចម្នាក់នឹងកុំមានន័យថាប្រសិនណាបើធ្លាប់ឡើងសម្បះយ៉ាងតាហយុតគៀមូលីលហើយក៏បីគួរតែធ្វើវាឲ្យបានជាប់ជាប្រចាំទៅអាហ្នឹងអត្ថន័យនៅក្នុងហាឌីសនេះពីព្រោះថាកើធ្វើអាម៉ាលអ៊ីបាដាតនៅពេលយប់ដូចជាសម្បះយ៉ាងហ្សិកីរតាវ័តសូមទោសពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាឌូអាឬក៏អ្វីផ្សេងៗដែលជាអាម៉ាលអ៊ីបាដាតនៅពេលយប់នោះវាជាសាបាបជាមូលហេតុនាំយើងចូលទៅក្នុងឈុរហ្គារបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាមានក្នុងហាឌីសមួយនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាមមានប្រសាសន៍ថាអាយូហានាសអហ្វ្ឈូសាឡាមវ៉អតអ៊ីមវ៉តអាមវ៉ស៊ីលុលអរហាមវ៉ស៊លូប៊ីលលីលវ៉ន្នាសនីយាមតដខុលុលជន្នតិប៊ីសាឡាមរវ៉ាហ៊ូទីរមីឌីមានន័យថានប៊ីសល្លឡោះអាឡៃវ៉ាសាមមានប្រសាសន៍ថាអាយូហានាសអោមនុស្សលោកទាំងឡាយអហ្វ្ឈូសាឡាមចូលពួកអ្នកផ្សព្វផ្សាយសាឡាមចាស់មានន័យថានៅពេលណាដែលជួបគ្នាឲ្យសាឡាមគ្នាទៅវិញទៅមកពេលណាដែលគេឲ្យសាឡាមយើងអ្នកលឺនឹងគឺត្រូវទទួលណាអហ្វ្ឈូសាឡាមផ្សព្វផ្សាយសាឡាមចាស់វ៉ាអតអ៊ីមវ៉តអាមហើយចូលពួកអ្នកផ្ដល់ចំណីអាហារដល់អ្នកដទៃផ្ដល់ចំណីអាហារដល់អ្នកដែលមានតម្រូវការផ្ដល់ចំណីអាហារដល់អ្នកទីតលក្រវ៉ោតអ៊ីមវ៉តអាមវ៉ាស៊ីលុលអរហាមហើយចូលពួកអ្នកភ្ជាប់សាច់សាលោហិតរបស់ខ្លួនណាជាសាច់ញាតិរបស់យើងនៅណាក៏ដោយជាចដូនមួយឬក៏មីឪពុកម្ដាយសំខាន់គឺយើងភ្ជាប់អាសាច់សាលោហិតរបស់យើងវ៉ាសលូប៊ីលលីលហើយចូលពួកអ្នកសម្បះយ៉ាងនៅពេលជប់ចុះនេះនប៊ីសល្លឡោះអាសាមប្រាប់ឲ្យសម្បះយ៉ាងនៅពេលជប់សម្បះយ៉ាងនៅពេលជប់នឹងវាមានសម្បះយ៉ាងវិទៀរសម្បះយ៉ាងតាហយុតឬក៏សម្បះយ៉ាងសណាត់ផ្សេងផ្សេងអាហ្នឹងវាស្ថិតនៅក្នុងពេលជប់រីគីរតាវ័តសូមទោសពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាក៏ចូលនៅក្នុងអាម៉ាលគីយ៉ាមូលីនោះដែរតាដខូលុលជន្នតិប៊ីសាឡាមពួកអ្នកនឹងចូលឈុរហ្គារបស់អល់ឡោះស៊ុបហានាតាឡាដោយសុខសន្តិភាពអញ្ចឹងនៅពេលណាដែលយើងធ្វើប្រការទាំងអស់នេះណាវានាំយើងទៅរកឈុរហ្គារបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡានោះហើយអញ្ចឹងបាននប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមលោកកាត់ហាមអាប់ឌុលឡោះម្នាក់នឹងកុំពេលកុំឲ្យធ្វើដូចម្នាក់នោះម្នាក់នឹងគាត់ធ្លាប់ឡើងសម្បះយ៉ាងតាយុទ្ធគឺយ៉ាងមូលេតែគាត់បោះបង់សម្បះយ៉ាងតាយុទ្ធនៅពេលយប់នឹងចោលអញ្ចឹងនប៊ីសឡាមហាមអាប់ឌុលឡោះនេះកុំឲ្យធ្វើអញ្ចឹងវាមាននៅក្នុងយើងតទៅទៀតណានៅក្នុងហាឌីស155តទៅទៀតអានអៃសាតរ៉ាឌីយ៉ាឡោះអានហាកាលតកានរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាំអ៊ីដាហ្វាតាតហ៊ូសសឡាមីនអ៊ីលលីលមីនវាជអ៊ិនអូហ្គៃរីហ៊ីសល្លាមីនអ៊ីលលីលសល្លាមីនអ៊ិននាហារីស៊ិនតៃអាសរ៉ាតរ៉ាកាអ៊រវ៉ាហ៊ូមូស្លីមមានន័យថាអំពីមៃអៃសារ៉ាឌីយ៉ាឡោះអានហាបានពោលថារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាំអ៊ីដាហ្វាតាតហ៊ូសសឡាមីនអ៊ីលលីលនៅពេលដែលលោកមិនបានសម្បះយ៉ាងនៅពេលយប់មានវាជាអ៊ិនអូហ្គៃរីដោយសារតែលោកមានជំងឺឬផ្សេងពីនឹងមានន័យថាប្រសិនណាបើរ៉ាស៊ូលុលឡោះលោកមានជំងឺឬក៏គាត់ដេកហួសឧទាហរណ៍ទៅចុះណាសំខាន់គឺគាត់មិនអាចនឹងសម្បះយ៉ាងនៅពេលយប់បានដោយសារមានប្រការអ្វីមួយ
صلى من النهار 12 ركعة لوك سمبحيان نبيل تنعي جمعون 12 ركعة أجل نبي صلى الله عليه وسلم قد تمراب سمبحيان نبيل جب دموي جيرين رأى جب نبي صلى الله عليه وسلم سمبحيان دموي ركعة نكرم حديث ما عائشة رضي الله عنها بدل كيسوة نبي كيسوة تها كيف كانت صلاة النبي صلى الله عليه وسلم في رمضان فقالت ما كان يزيد في رمضان ولا غيره على 11 ركعة ني ما عائشة جي بيرجي ربقات بان طاب تو نأسوة تها كيسوة كيسوة ما عائشة جاه سوة تها تا نبي سمحيان نبيل نكرون كاي رمضان نبو مان جانب ريب مدى ما عائشة براب تو وين تها ما كان يزيد في رمضان ولا غيره على 11 ركعة نبي من دال سمبحيان تو بي نو خون خاي رمضان كو داي رو كو من مي نو خون خاي رمضان كو داي من دال سمبحيان لو بي دب موي ركعة نو تي صلى الله عليه وسلم ني بربون ربا قوات براب تا نبي سمبحيان جن صلى الله عليه وسلم بطاي من حديث سيتيت بنجي براب تا نبي سمبحيان جرون أنتم عجوز تطعم حديثني، دل الله لعن بني مني، نبي سبحان رب موي ركعت، أجمع نبينا دل نبي، قط من بان لعن سبحان دوي سب موي دون قط بان ثورو تي، قط سبحان نبي ثنائي كت سوام وين نه، رب بي ركعت، ببرو ها سبحان نبي جوب أج بان، chia chủng luôn xe đôi chia vi tiêu chạy đàm tai nạp pe na đại sầm bạch yang nạp pe thằng ấy cứ sầm bạch yang chia chủng luôn cu thử vậy trong ban đại bi sầu lo hòa đi sắm sầm bạch yang đập pi rọc ăn mình mới đập muối rọc ăn đầu tiên trong cọ bay cua thì dương ăn vót ta tam ở vây đấy đại bi sầu lo hòa đi sắm bàn thừa prasanna bởi dương miền là tập hiệp thì pro sầm bạch yang ta dốt ni vì afdal là vì là omenten prasanna bởi dương ai lang ban dương sầm bạch yang ban alhamdulillah dương thừa tàu tại prasanna bởi dương mình ai thừa ban thì đời miền hải phòng nào mua được coi rằng bây giờ này vì mình mến và giúp nơi đời dương trâu tới trâu tới thừa nội thì ban tại vì chưa pro ca sơn đất tập nên đời dương thừa dương ban phải là vì allah dương mình thừa có allah ta là mình vô tu phí dương nội đề هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته.